ខ្ញុំបាទសូមគោរពនឹងលំអរកាយបាទជម្រាបសួរសួស្តីនិងសូមស្វាគមន៍ស្អីថ្មីមកកាន់ Channel របស់ខ្ញុំគឺ Channel Kha Technology បាទ Channel Kha Technology ជា Channel មួយចែករំលែកនៅព័ត៌មានក៏ដូចជាវីដេអូថ្មីបាទតាក់ទងទៅនឹងរថយន្តជូនលោកអ្នកជារៀងរាល់ថ្ងៃបាទប្រិយមិត្តទូទាំងអ្នកជននិងមិត្តភ័ក្តិអរគ្នាជាទីគោរពនិងជាទីរាប់អាននិងជាទីនឹករលឹកបាទបច្ចុប្បន្ននេះយើងឃើញថានៅប្រទេសកម្ពុជាបាទអត្រានៃការលក់រថយន្ត Toyota មានការឈានមុខគេហើយក៏អ្នកប្រើប្រាស់មានចំនួនច្រើនជាងគេផងដែរដោយហេតុថារថយន្តនេះគឺមានហាងឆេងល្អសម្បូរគ្រឿងបន្លាស់និងសម្បូរគ្រឿងជួសជុលហើយមានភាពធន់យូរអង្វែងបាទអ្វីដែលអ្នកនរគ្នាទន្ទឹងរង់ចាំនោះគឺជាប្រភេទរថយន្ត Toyota Fortuner ឆ្នាំ2021បាទដោយឡែកសម្រាប់ Toyota Fortuner ឆ្នាំ2021យើងឃើញថានៅប្រទេសជិតខាងដូចជាថៃអីនោះយើងឃើញមានចរាចរណ៍ឬក៏មានចេញនឹងជាយូរមកហើយបាទក៏ប៉ុន្តែនៅឡើយគឺនៅក្នុងប្រទេសជាតិកម្ពុជាពុំទាន់បានមកដល់ឡើយនោះទេបាទឥឡូវនេះគឺថ្មីនេះយើងឃើញថាមានគេហទំព័រឬក៏ page ជាផ្លូវការតាមរយៈ Facebook page របស់ក្រុមហ៊ុន Toyota គឺបានធ្វើការបង្ហាញនៅគេហៅថា trailer រូបភាពបាទរូបភាពជាលក្ខណៈ trailer នៃរថយន្ត Fortuner ឆ្នាំ2021បាទដែលពុំទាន់បានបង្ហាញអស់នោះនៅឡើយទេគឺត្រឹមតែឲ្យឃើញស្រមោលតែប៉ុណ្ណោះបាទនេះហើយគឺជាស្រមោលនៃរថយន្ត Fortuner ឆ្នាំ2021ឬក៏ហៅថា Toyota Fortuner Legend បាទដោយឡែកបើយើងក៏លេចមើលទៅលើប្រទេសថៃវិញនោះយើងឃើញថា Toyota Fortuner Legend ឆ្នាំ2021នោះគឺមានមុនយើងហើយមានអ្នកប្រើប្រាស់ហ្នឹងគឺរួចហើយបាទរួចបាត់ទៅហើយបាទអូខេថ្ងៃនេះផងដែរគឺខ្ញុំនឹងរៀបរាប់អំពីតម្លៃនៃរថយន្ត Toyota Fortuner ឆ្នាំ2021បាទនៅក្នុងកម្ពុជាផងដែរហើយថ្មីត្បិតតែរថយន្តនេះមិនទាន់បានធ្វើការសម្ពោធជាផ្លូវការពិតមែនប៉ុន្តែក្រុមហ៊ុនបានធ្វើការឲ្យបើកបាទធ្វើការកម្មង់ទុកមុនហើយនឹងបង្ហាញអំពីតម្លៃផងដែរបាទតោះឥឡូវកុំឲ្យខាតពេលវេលាយូរសូមអញ្ជើញមិត្តភ័ក្តិអរគ្នារីករាយស្ដាប់និងទស្សនាកំសាន្តជាមួយនឹងព័ត៌មានខ្លីនេះបាទកាលពីពេលថ្មីនេះយើងបានឃើញការបង្ហាញរូបភាពដែលមានការបិទបាំងបាទនៃផ្នែករថយន្តនេះបាទជាប្រភេទរថយន្ត SUV របស់ក្រុមហ៊ុន Toyota បាទហើយពេលនេះគឺក្រុមហ៊ុនបានបញ្ជាក់ឲ្យថាវាគឺជារថយន្ត Toyota Fortuner Legender ឆ្នាំ2021និង New Fortuner ឆ្នាំ2021បាទរីឯតម្លៃរបស់វាវិញគឺចាប់ពី$67,000ឡើងទៅបើតាមដឹងនេះជាតម្លៃពន្ធថ្មីក្រោយពីការសម្រួលអត្រាអាករពិសេសពីរដ្ឋាភិបាលដោយសារតែ model របស់ Fortuner 2020គឺមានតម្លៃជិត$70,000រួចទៅហើយបាទអញ្ចឹងសម្រាប់ Toyota Fortuner Legend និង Fortuner ឆ្នាំ2021ស៊េរីថ្មីនេះគឺតម្លៃត្រឹមតែ$67,000ទេបាទអញ្ចឹងតម្លៃចាប់ពី$67,000ឡើងបាទហើយតម្លៃនេះគឺជាតម្លៃបាទតម្លៃពន្ធថ្មីផងដែរបាទដោយអនុលោមឬក៏ដោយអនុវត្តទៅតាមការសម្រួលអត្រាអាករពិសេសពីរដ្ឋាភិបាលផងដែរបាទហើយ Fortuner ឆ្នាំ2020គឺមានតម្លៃ$77,000ដែរបាទអូខេអញ្ចឹងអ្នកនរគ្នាបានជ្រាបហើយតើតើតម្លៃបាទអញ្ចឹងបងប្អូនបាទ fan ដែលជាបាទអ្នកគ្រប់គ្រង Toyota បាទឥឡូវនេះគឺក្រុមហ៊ុនចាប់ផ្ដើមឲ្យទទួលធ្វើការកក់បាទនៅរថយន្តនេះហើយដោយបងប្អូនអាចធ្វើការតាក់ទងបានតាមរយៈលេខទូរស័ព្ទគឺ017 333 503និង086 333 503បាទអញ្ចឹងខុសគ្នាតែក្បាលទេគឺ017និង086បាទអញ្ចឹង1012មួយទៀតប្រព័ន្ធ Smart បាទហើយគិតលេខគឺដូចគ្នាទាំងអស់បាទអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមតាក់ទងតម្លៃកក់ឬក៏តម្លៃរថយន្តអ្នកនរគ្នាអាចធ្វើការទំនាក់ទំនងតាមរយៈលេខទូរស័ព្ទពីខ្សែហ្នឹងបាទហើយយ៉ាងណាមិញយើងមិនទាន់ដឹងច្បាស់នៅឡើយទេថាតើរថយន្តនេះមានលក្ខណៈពិសេសឬរូបរាងបែបណានោះទេគ្រាន់តែអ្វីដែលយើងចាប់អារម្មណ៍គឺបានផ្
ផ្លាស់ប្ដូររូបរាងថ្មីសន្លាងនិងមានសមិទ្ធនិមិត្តសញ្ញាពីប្រព័ន្ធសុវត្ថិភាពឆ្លាតវៃបាទ TSS បាទអញ្ចឹងអក្សរកាត់របៀបគឺពាក្យថា TSS ដែលពាក្យពេញគឺ Toyota Safety Sense បាទ T ហ្នឹងគឺ Toyota S ហ្នឹងគឺ Safety S មួយទៀតគឺ Sense បាទ Sense គេហៅថាកញ្ចប់បាទប្រព័ន្ធសុវត្ថិភាពរបស់ក្រុមហ៊ុន Toyota នឹងឯងបាទដូចជា Hilux Revo Rally 2021ផងដែរសម្រាប់កញ្ចប់ TSS នោះមានដូចជា1ប្រព័ន្ធផ្ដល់សញ្ញាគ្រោះថ្នាក់និងចាប់ហ្វ្រាំងដោយស្វ័យប្រវត្តិ Free Collision System 2ប្រព័ន្ធរក្សាល្បឿនបន្ថែមល្បឿននិងបន្ថយល្បឿនតាមស្ថានភាពចរាចរណ៍ Dynamic Radar Cruise Control មុខងារនេះមិនត្រឹមតែប្រើល្បឿនកំណត់អូតូតែសម្របទៅតាមល្បឿនរបស់រថយន្តបាទខាងមុខបាទ3គឺប្រព័ន្ធរក្សាទីតាំងរថយន្តមិនឲ្យរាយចង្កូតចាក់ចេញពីកន្លងផ្លូវ Lane Departure Lane ទោះបីជាយ៉ាងណាក្តីមានតែរងចាំការប្រកាសជាផ្លូវការពីក្រុមហ៊ុនទាំងអស់គ្នានោះទេបាទអូខេអញ្ចឹងនេះគឺជាមុខងារបាទខ្លីៗត្រួសបាទដែលតាក់ទងទៅនឹងប្រព័ន្ធសុវត្ថិភាពរបស់ Toyota គឺ TSS មានន័យថា Toyota Safety Sense បាទអញ្ចឹងបើយើងស្រមើស្រមៃទៅមើលរថយន្ត Toyota Hilux Revo ឆ្នាំ2021នោះយើងឃើញថាតាក់ទងទៅនឹងប្រព័ន្ធសុវត្ថិភាពរបស់ Toyota TS គឺមានដូចគ្នាហើយម៉ាស៊ីនក៏ដូចគ្នាដែរប៉ុន្តែគឺខុសគ្នាត្រង់ថាមួយប្រភេទ pick up មួយប្រភេទ SUV បាទហើយចំណែកឯប្រភេទ Fortuner នេះយើងឃើញថាអាចមានករណីពិសេសមួយចំនួនគឺដូចគ្នាដូចជាម៉ាស៊ីនបាទហើយនឹងប្រព័ន្ធអីផ្សេងមួយចំនួនតាក់ទងប្រព័ន្ធសុវត្ថិភាពឬក៏ Toyota TS ហ្នឹងក៏អាចដូចគ្នាដែរបាទប្រិមិត្តអូខេប៉ុន្តែយើងផ្អែកទៅលើរូបរាងវិញនោះគឺមិនអាចដូចគ្នាទេបាទវាអាចនឹងខុសគ្នាបាទបើយើងទស្សនារថយន្ត Toyota Fortuner Legend ដែលចេញនៅថៃគឺមើលទៅរូបរាងគឺស្អាតបាទតាក់ទងទៅនឹងខុសគ្នាតាំងពីស្តុបបាទតាំងពីចង្គៀងមុខតាំងពីរូបរាងនៃការរចនានេះគឺខុសគ្នាពីឆ្នាំ2020ផងដែរបាទដែលគេឲ្យឈ្មោះថា Toyota Legend នៅប្រិមិត្តបាទអូខេអរគុណណាប្រិមិត្តទូទាំងអ្នកជនហើយតាក់ទងទៅនឹងរថយន្ត Toyota Fortuner Series ឆ្នាំ2021ឬក៏ Fortuner Legend នេះបើសិនជាប្រិយមិត្តអ្នកនរគ្នាចង់បានព័ត៌មានច្បាស់មានតែរងចាំការផ្សាយជូនបាទនៃការសម្ពោធនៃរថយន្ត Fortuner SUV 2021នេះទាំងអស់គ្នាបាទអូខេអញ្ចឹងអរគុណណាស់ហើយជូនពរឲ្យប្រិយមិត្តទូទាំងអ្នកជនជួបប្រទេសតែសំណាងល្អមានសុខភាពល្អជាពិសេសគឺមានសុខសុវត្ថិភាពរាល់ពេលលោកអ្នកធ្វើដំណើរផងដែរសម្រាប់គណៈពេលនេះខ្ញុំបាទសូមជម្រាបលាសូមអរគុណជួបគ្នានៅឱកាសក្រោយទៀតបាទ